feet e l hill នេះគឺជាស្រៈ e សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសប្បាយរីករាយដែលបានវិលមកជួបអ្នកទាំងអស់គ្នាសារជាថ្មីជាមួយនឹងមេរៀនថ្មីមួយទៀតនៃការប្រកបភាសាអង់គ្លេសក្នុងវីដេអូមួយទៅវីដេអូមួយខ្ញុំបង្រៀនបងប្អូនអំពីការប្រកបច្បាស់លាស់ជាមួយនឹងស្រៈនិងព្យញ្ជនៈក្នុងភាសាអង់គ្លេសហើយបើអ្នកទាំងអស់គ្នាយល់ថាវីដេអូនេះមានតម្លៃសម្រាប់អ្នកទាំងអស់គ្នាសូមកុំភ្លេច like follow និងចែករំលែកវីដេអូនេះទៅកាន់បងប្អូនមិត្តភ័ក្តិជាទីស្រឡាញ់របស់អ្នកវីដេអូនេះបង្ហាញបងប្អូនអំពីការប្រកបជាមួយនឹងស្រៈ e ដែលវីដេអូមុនស្រៈ e ផ្សំជាមួយនឹងអក្សរ e 2 ដងតែវីដេអូមួយនេះផ្សំជាមួយស្រៈ e និងស្រៈ a ឥឡូវនេះដើម្បីឲ្យបងប្អូនយល់កាន់តែច្បាស់យើងចាប់ដើមរៀនប្រកបទាំងអស់គ្នានេះគឺជាស្រៈ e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  សំឡេង e នេះក្នុងភាសាអង់គ្លេសហៅថា long sound ឬ long e l e f leaf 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 l e f leaf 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 e eat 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 s e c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  s e c c m eat meat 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 m eat meat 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 b eat beat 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 b eat beat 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 h eat heat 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 h eat heat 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 l eat lead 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 l eat lead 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 r eat read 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 s eat sit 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 s eat sit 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 f eat fit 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 f eat fit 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 h il hill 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 h il hill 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 r il real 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 r il real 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 m il meal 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 m il meal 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 m in min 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 m in min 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 b in bin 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 b in bin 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 t e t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  e t t t im tim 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 t
im tim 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 l ip lip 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 l ip lip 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 l in lin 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 l east list list listវីដេអូនេះខ្ញុំបង្ហាញបងប្អូនចំនួនប៉ុណ្ណេះហើយសង្ឃឹមថាបន្ទាប់ពីមើលវីដេអូនេះបងប្អូននឹងចេះប្រកបចេះអានចេះសរសេរជាមួយនឹងពាក្យទាំងឡាយណាដែលប្រកបនឹងឡងអ៊ីជួបគ្នាក្នុងវីដេអូបន្ទាប់ជាមួយនឹងមេរៀនថ្មីដែលខ្ញុំរីករាយនឹងចែករំលែកជូនបងប្អូនទាំងអស់គ្នា